រឿងនិទានខ្មោចសំលេងកូនង៉ែតយំនៅផ្ទះជួល កាលពីប៉ុន្មានសិបឆ្នាំមុន នៅតាមជាយក្រុងភ្នំពេញ មានផ្ទះឈើចាក់មួយខ្នងសង់ជួបនឹងរបងវត្តអារាម ផ្ទះនោះមានពីរជាន់ជាន់ក្រោមជាថ្ម និងជាន់លើជាឈើលាបពណ៌ត្នោតចាស់តែមើលទៅហាក់បីដូចជាមិនមានមនុស្សរស់នៅយូរមកហើយ ផ្ទះនោះមានពាក្យចចាមអារាមតតគ្នាថា មានខ្មោចលងព្រោះអ្នកដែលធ្លាប់មកជួលនៅមិនដែលបាននៅយូរអង្វែងឡើយប៉ុន្តែដោយសារតម្លៃជួលថោកខ្លាំងសំណាងដែលជាកម្មករសំណង់ម្នាក់ដែលទៅតែមកពីខេត្តបានសម្រេចចិត្តជួលផ្ទះនោះនៅជាមួយប្រពន្ធរបស់គេឈ្មោះនីនិងកូនតូចម្នាក់ដែលទៅតែសម្រាល ថ្ងៃដំបូងដែលគេទាំងពីរចូលមកនៅ គេមានអារម្មណ៍ថាមិនសូវស្រួលប៉ុន្មានទេ ផ្ទះនោះមានក្លិនឆ្អាបតិចតិចៗទោះបីជាគេព្យាយាមសម្អាតយ៉ាងណាក៏ដោយ នៅតាមជញ្ជាំងឈើមានស្នាមប្រេះនិងស្នាមខ្មៅដូចជាធ្លាប់ឆេះប៉ុន្តែសំណាងមិនសូវគិតច្រើនទេ គេគិតតែពីការងារនិងការរកលុយចិញ្ចឹមគ្រួសារយប់ដំបូងបានកន្លងផុតទៅយ៉ាងស្ងប់ស្ងាត់លុះដល់យប់ទី2ក៏មានរឿងចម្លែកកើតឡើង នៅពេលដែលគ្រប់គ្នាកំពុងគេងលក់សំណាងបានឮសំឡេងជើងដាវតិចតិចៗនៅខាងលើផ្ទះ គេគិតថាប្រហែលជាកណ្ដុរតែសំឡេងនោះដើរដូចជាមានចង្វាក់គេមិនទាន់ចាប់អារម្មណ៍ខ្លាំងទេ ហើយក៏ដេកលក់បាត់ទៅប៉ុន្មានយប់ក្រោយមកសំឡេងនោះកាន់តែច្បាស់ទៅទៅជួនកាលមានសំឡេងគោះទ្វារតែពេលបើកមើលមិនឃើញមនុស្សជួនកាលទៀតមានសំឡេងវត្ថុធ្លាក់នៅខាងលើ អ្វីដែលធ្វើឲ្យសំណាងបារម្ភគឺនីនិងកូនតូចចាប់ផ្ដើមយំដោយគ្មានមូលហេតុកូនង៉ែតយំខ្លាំងខ្លាំងៗហាក់បីដូចជាខ្លាចអ្វីមួយ នីប្រាប់សំណាងថា បងសំលេងខាងលើនឹងមិនមែនជាកណ្ដុរទេ វាដូចជាមនុស្សដើរហើយខ្ញុំមានអារម្មណ៍ថាយើងមិនមែននៅផ្ទះនេះតែពីរនាក់ទេថ្ងៃមួយសំណាងបានសួរអ្នកជិតខាងពីប្រវត្តិផ្ទះនេះ អ្នកជិតខាងដែលជាស្ត្រីចំណាស់ម្នាក់បានប្រាប់ថា កូនឯងអើយកាលពីមុនផ្ទះនេះធ្លាប់ជាកន្លែងគេសម្លាប់ស្ត្រីមានផ្ទៃពោះម្នាក់គេបានចាក់សម្លាប់នាងហើយទុកឲ្យសាកសពនៅខាងលើហ្នឹងចាប់តាំងពីពេលនោះមកគ្មានអ្នកណាហ៊ាននៅផ្ទះនេះទេ សំណាងស្ទើរតែមិនជឿត្រចៀកខ្លួនឯងគេមានអារម្មណ៍ត្រចៀកស្រេបពេញខ្លួន ពេលត្រឡប់មកផ្ទះវិញ គេនិយាយជាមួយនីពីអ្វីដែលបានឮគេទាំងពីរនាក់សម្រេចចិត្តថានឹងរើចេញនៅខែក្រោយព្រោះមិនចង់មានរឿងអ្វីកើតឡើងប៉ុន្តែរឿងរ៉ាវមិនទាន់ចប់ត្រឹមនឹងទេយប់ចុងក្រោយមុននឹងគេរើចេញ ជាយប់ដែលគួរឲ្យខ្លាចបំផុតសំលេងកូនង៉ែតយំឡនពេញផ្ទះសំណាងនឹងនីមិនហ៊ានបិទភ្នែកទេ គេអង្គុយអោបគ្នានៅជ្រុងម្ខាងនៃបន្ទប់រំពេចនោះសំលេងដាវនៅខាងលើក៏ឈប់ហើយជំនួសមកវិញនៃសំលេងស្ត្រីយំយ៉ាងសោកសៅស្រាប់តែមានពន្លឺពណ៌សតិចតិចៗចេញពីខាងលើ ហើយរូបរាងស្ត្រីម្នាក់ដែលមានផ្ទៃពោះធំ បានលេចចេញមក នាងឈរមើលសំណាងនឹងនីដោយភ្នែកបើកធំធំ ហាក់បីដូចជាចង់និយាយអ្វីមួយ សំណាងភ័យញ័រពេញខ្លួន គេមិនហ៊ានក្រមើលឡើយរូបខ្មៅនោះសម្លឹងមើលកូនង៉ែតហើយញញឹមតិចតិចៗមុននឹងរលាយបាត់ទៅយប់នោះជាយប់ដែលវែងបំផុតសម្រាប់សំណាងនឹងនីព្រឹកឡើង គេបានរើចេញពីផ្ទះនោះភ្លាមភ្លាមៗដោយមិនមើលក្រោយ ចាប់តាំងពីពេលនោះមកមិនដែលមានអ្នកណាហ៊ានជួលផ្ទះនោះនៅទៀតឡើយ វាបានក្លាយជាផ្ទះខ្មោចលងដែលល្បីល្បាញក្នុងតំបន់នោះ គេនិយាយថា នៅពេលយប់ស្ងាត់មនុស្សនៅជិតខាងតែងតែឮសំឡេងស្ត្រីយំ និងសំឡេងកូនង៉ែតយំចេញពីផ្ទះនោះ បងបងសូមជួយ Subscribe ម្នាក់មួយផងបងបងសូមអរគុណ។